ហាត់កដកឃ្នាបឲ្យការដកជាមួយនឹងវងកញ្ចក់ Hello សួស្តីអ្នកទាំងអស់គ្នាតើយើងចូលមកធ្វើលំហាត់តរបស់យើងចំពោះលំហាត់របស់យើងនេះគឺដោះស្រាយសម័យកាលចំពោះវីដេអូមុនគឺយើងធ្វើកហើយនឹងខឥឡូវនេះយើងមកធ្វើលំហាត់កជាមួយនឹងលំហាត់ខម្ដងអញ្ចឹងជាដំបូងនេះយើងមកធ្វើលំហាត់កសិនមកតែមុននឹងធ្វើនេះយើងត្រូវមើលសិនថាតើប្រធានរបស់យើងហ្នឹងចង់ឲ្យយើងរកអីគេហើយនឹងប្រាប់យើងអីគេខ្លះយើងចូលទៅដល់ការដោះស្រាយលំហាត់យើងមកមើលសិនថាតើប្រធានរបស់យើងហ្នឹងឲ្យមកយើងអីគេខ្លះនិងចង់ឲ្យយើងរកអ្វីខ្លះតោះអញ្ចឹងយើងមកដោះស្រាយលំហាត់សិនមកលំហាត់កដកឃ្នាបឲ្យការដកជាមួយនឹងវងកញ្ចក់នៃ 4 កាបូក2ស្មើជាមួយនឹង2បូកជាមួយនឹង2កាបូកជាមួយនឹង7អញ្ចឹងយើងមកចាប់តាមធ្វើទាំងអស់គ្នាស្មើយើងដាក់សញ្ញាស្មើនោះដែរមកណាយើងចាប់ដើមដំបូងហ្នឹងគឺយើងធ្វើនៅក្នុងឃ្នាបសិនមកយើងដាក់ដកកាដកជាមួយនឹងយើងគុណសញ្ញាចូលអញ្ចឹងដកគុណជាមួយនឹងបូក4កាគឺបានដក4កាដកគុណជាមួយនឹង2បូកជាមួយដកគុណជាមួយនឹងបូក2គឺបានដក2ស្មើ2បូកជាមួយនឹង2កាបូកជាមួយនឹង7បន្តមកទៀតគឺយើងគុណសញ្ញាចូលនៅអង្គទី1អញ្ចឹងដកកាបូក4កាដកបូក2ស្មើជាមួយនឹង2បូក2កាបូក7ដកកាបូក4កាគឺបាន3កាចំពោះសញ្ញាគឺយើងយកតាមលេខធំដដែលបូក2 3កាបូក2ស្មើជាមួយនឹង2កាបូក9 2បូក7 9ណាបន្តមកទៀតគឺយើងបោះតួណាដែលមានអញ្ញត្តិដូចគ្នាមកអង្គមួយខាងនិងតួណាដែលអត់មានអញ្ញត្តិទៅអង្គមួយខាងអញ្ចឹង3កាយើងដាក់វាមកដដែលមក2កាគឺយើងលើកវាមកអង្គទី1ចំពោះ2កានៅអង្គទី2គឺសញ្ញាបូកពេលដែលយើងលើកវាមកអង្គទី1គឺសញ្ញាដកអញ្ចឹងបានដក2កាស្មើជាមួយនឹង9ទុកនៅដដែលយើងលើក2ទៅអង្គទី2អញ្ចឹង2ទៅអង្គទី1គឺសញ្ញាបូកពេលដែលយើងលើកឆ្លងអង្គទៅគឺវាដូរសញ្ញាទៅជាសញ្ញាដកអញ្ចឹង3កាដក2កាគឺនៅសល់កា9ដក2គឺនៅសល់7ដូចនេះកាស្មើ7ជាឫសរបស់សម័យកាបាទឥឡូវហ្នឹងយើងចូលមកធ្វើដល់លំហាត់ខម្ដងមិញហ្នឹងយើងដោះស្រាយលំហាត់កហើយចំពោះលំហាត់ខគឺយើងធ្វើតែដូចតែលំហាត់កខដែរទេតែយើងត្រូវមកមើលសិនថាតើប្រធានរបស់យើងហ្នឹងគឺគេចង់ឲ្យយើងធ្វើអីគេនិងស្វែងរកអីគេចំពោះប្រធានហ្នឹងគឺគេឲ្យយើង6គេតែឲ្យ 7x បូក8ដាក់ជាមួយនឹង8គេតែឲ្យ 6x បូក4ស្មើជាមួយនឹង5គេតែឲ្យ6បូក 7x និងដក35គេតែឲ្យ x ដក1អញ្ចឹងយើងមកចាប់ផ្ដើមធ្វើហ្នឹងគឺយើងត្រូវគុណពលាតវាសិនណាដោយសារគ្រប់តួទាំងអស់ហ្នឹងគឺមានវងកញ្ចក់ឲ្យយើងគុណពលាតចឹងយើងដាក់សញ្ញាស្មើសិនមកស្មើនៅនេះណាយើង6គុណជាមួយនឹង 7x គឺបាន 42x 6គុណជាមួយនឹង8គឺបានបូក48ដក8គុណជាមួយនឹង 6x គឺបានដក 48x ដក8គុណជាមួយនឹង4គឺបានដក32ការគុណពលាតអញ្ចឹងយើងកុំភ្លេចគុណសញ្ញាវាចូលណាបើយើងអត់គុណសញ្ញាចូលទេនឹងលំហាត់ហ្នឹងគឺខុសហើយតោះគុណតទៀតមក5គុណជាមួយនឹង6ហ្នឹងគឺបាន30 5គុណជាមួយនឹង7គឺបានបូក35 x ដកជាមួយនឹង35គុណជាមួយនឹង x គឺបាន 35x ដក35គុណជាមួយនឹងដក1បានបូក35តោះឥឡូវនេះយើងកណនីវាម្ដងមួយអង្គសិនមកអញ្ចឹង 42x ដក 48x គឺនៅសល់ដក 6x 48ដក32នៅសល់បូក16ចំពោះសញ្ញាគឺយើងយកតាមលេខធំស្មើ 30x នេះយើងមើលតួអញ្ញត្តិ x សិនអញ្ចឹង 35x ដកជាមួយនឹង35គឺអស់ហើយណា30បូកជាមួយនឹង35គឺបាន65បន្តមកទៀតគឺយើងបោះតួណាដែលអត់មានអញ្ញត្តិហ្នឹងទៅអង្គមួយខាងដោយសារ អង្គទី2របស់យើងហ្នឹងគឺអត់មានជាប់អញ្ញត្តិ x ទេអញ្ចឹងអញ្ញត្តិ x ហ្នឹងគឺមាននៅតែអង្គទី1ទេអញ្ចឹងយើងបកតួណាដែលអត់មានអញ្ញត្តិហ្នឹងទៅអង្គទី2ឲ្យអស់ទៅអញ្ចឹងយើងដាក់មកដក 6x ស្មើ65ដក16ចំពោះ16ហ្នឹងនៅអង្គទី1ហ្នឹងគឺសញ្ញាបូកពេលដែលយើងលើកវាឆ្លងអង្គគឺត្រូវតែផ្លាស់ប្ដូរសញ្ញារបស់វាអញ្ចឹងដក 6x ស្មើ65ដក16ចេញនៅសល់49បន្តមកទៀតគឺយើងបោះរកតម្លៃ x នាំឲ្យ x ស្មើ49ចែកឲ្យដក6ចំពោះ x ស្មើ49ចែកជាមួយនឹង16អញ្ចឹង49ចែក16គឺអត់ដាច់ទេអញ្ចឹងចម្លើយ x របស់យើងគឺប៉ុណ្ណឹងតែមកយើងដាក់ដូចនេះមកដូចនេះ x ស្មើ49លើ10ចែកឲ្យដាក់16ជាឫសរបស់សមីការ។